មកដល់ផ្ទះគាត់ម្ដងទៀតហើយនេះបងប្អូនហើយគាត់ទៅតែដឹកយកមកដូចថាយកទៅដាក់មេគេគាត់ទៅដឹកចុះពីលើលម៉កមិញនេះនេះលម៉កគាត់នេះគ្នាគាត់ដឹកមកមិញខ្ញុំមកគឺដល់ពេលដែលគាត់ដឹកមកដល់ផ្ទះតែម្ដងឬថាទៅតាំងពីម៉ោង11ឥឡូវម៉ោង1ហើយសម្រាប់គាត់មាន2ដដែលទេបងប្អូនហើយអាមួយតូចនេះប៉ុណ្ណេះបានហើយនេះប៉ុណ្ណេះមួយធំក៏ពោះមួយធំបានហើយសម្រាប់គាត់គឺគាត់មានដឹកមានដឹកដល់ផ្ទះហើយមានបើដូចថាយកមកដល់ផ្ទះគាត់ក៏គាត់ដាក់ដែរអញ្ចឹងគឺគាត់មាន2ណាបងប្អូនសម្រាប់មុខផ្ទះគាត់គឺនៅជាប់ជាមួយនឹងផ្លូវកស៊ូតែម្ដងថ្ងៃនេះមកម្ដងទៀតមកដល់ផ្ទះគាត់មកម្នាក់ឯងមកមុនហ្នឹងឯងបងប្អូនមកមុនហ្នឹងឃើញវីដេអូរបស់ខ្ញុំកុំភ្លេចជួយ share ម្នាក់មួយផងសម្រាប់អ្នកចូលចិត្តទស្សនាវីដេអូនៅលើ page មិនថានៅលើ YouTube គឺខ្ញុំផុសទាំង page ផុសទាំង YouTube ហើយនិង TikTok ទៀតអានេះសម្រាប់ជុំវិញផ្ទះគាត់បងប្អូនតោះឥឡូវយើងទៅមើលអាតូចគាត់បន្តិចធំឥឡូវធំខ្លាំងឥឡូវដល់ហើយមែនទេធំដល់ហើយហើយមេឃអានេះចង់ភ្លៀងទៀតមេឃចុះអូខេមើលពីក្រោយវាក្រោយក្រាស់ដល់ហើយអានេះអាតូចគាត់ហ៎ហើយក៏ពោះណែអាណៃបានដែរក៏ពោះណែអាណៃតោះឥឡូវយើងទៅគៀកតិចណាជឿថ្ងៃនេះគាត់បញ្ញាប់ទៅនេះគេមកបេះស្វាយគេអញ្ចឹងគាត់អត់បានដឹកឲ្យខ្ញុំថតអីកណាអឺជន់អីគេជន់អាចគោចើមកតូចងើបដល់ហើយវែងវែងហើយធំទៀតឥឡូវធំខ្លាំងហ្មងឥឡូវមួយតូចគាត់ហ៎សម្រាប់នៅនេះគេហៅដូចជាភ្នំទឹកអញ្ចឹងបងប្អូនភ្នំទឹកសម្រាប់នៅនេះណាស្រឡាញ់អាតូចគាត់ដល់ណាវែងក៏វែងក្រាស់ក៏ក្រាស់ហើយនេះអាធំគាត់ដែរគាត់ដឹកលម៉កមិញឡើងបេះលម៉កព្រោះវាធំហ្មងបងប្អូនធំយ៉ាសម្រាប់នៅនេះតម្លៃដូចថាប្រកាសមួយមិនសូវថ្លៃទេនៅកពតច្រើនផុតណា30រៀលឯហ្នឹងបងប្អូនសម្រាប់ទឹកដីកពតនេះអាចប៉ុន្តែបើសម្រាប់ទៅដល់ខាងដូចថាតនីអីតម្លៃខ្ញុំអត់សូវដឹងទេតែបើធ្វើមកថាចេញពីតនីម្ដងតុងមកទូកមាសអីតម្លៃអស់ណាគឺ30ដុល្លារហ្នឹងសម្រាប់តម្លៃប្រកាសមួយណាហើយមករៀងគេនេះដល់អានេះសម្រាប់ផ្ទះគាត់នេះគាត់ក៏មានលក់ទឹកអំពៅលក់អីទៀតគាត់ធ្វើស្វាយធ្វើអីខាងខាងសើស្វាយទាំងអស់ទេខាងខាងស្វាយច្រើនសម្រាប់ខាងខាងតោះឥឡូវយើងមើលខាងនេះម្ដងហើយមើលខ្នងគាត់នេះខ្នងគាត់ខាងនេះបងប្អូនប្រហែលជាឃើញហើយសម្រាប់ខ្នងរបស់គាត់តោះឥឡូវយើងទៅគៀកវាបន្តិចទៅហើយមើលដងខ្លួនគេធំធំល្អអាមួយនេះតែគាត់ថាវាមិនដល់អាតូចទេអាតូចវានៅធំណាហើយបើធំវាលែងខ្ពស់ជាងហ្នឹងហើយវាគ្រាន់តែថាវាសាច់ជាងមុនអីចឹងទៅបងប្អូនអូខេនេះសម្រាប់ខាងខាងផ្ទះគាត់នេះខាងខាងផ្ទះគាត់ហ្នឹងខាងនោះផ្លូវទៅខាងកែបទៅខាងកែបទៅដល់ដូចថាម្ដុំគេហៅជាការ3បងប្អូនកាត់ជាការ3សម្រាប់ម្ដុំផ្ទះគាត់នេះហេខាងនេះមាននេះទៀតណាជាការនេះដែរចាប់ដើមផ្លែចាប់ដើមផ្លែនេះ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 ផ្លែផ្លែបាត់ហើយដាំតាមពិតមានលបងចេះស្រួលដែរបងប្អូនមានលបងចេះដាំខាងខាងលបងហ្នឹងផ្លែយុតនាអស់អានេះមុខផ្ទះគាត់លបងមកស្អាត ចោះតោះឥឡូវយើងទៅមើលគោគាត់បន្តិចទៀតទៅបងប្អូនមុនបញ្ចប់វីដេអូមើលខ្លួនគេអែមខ្មែរបងប្អូនតោះឥឡូវយើងមើលមកជុំទៀតមកមើលមកជុំទៀតអាតូចគាត់អូធំដល់ឥឡូវអ៊ូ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 រហូតហ្មងអា OK បងប្អូនអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បងប្អូនកុំភ្លេចជួយ share ម្នាក់មួយផង។